for you today okay so today ở khní và chụp cho môi lực rồi thì hỏi để tôi tận năng cá đến ai năng cá bộ prai bisa ông lệ đó và trong ngày này lực rồi sum độយកតបត់កាសែតមួយចេញពីកាសែតភ្នំពេញប៉ុស្តិ៍បាទដែលមានចំណងជើងថា The Caveman turned banana tree fibers into woven grammar អូខេអញ្ចឹងយើងនឹងចាប់ផ្ដើមអានប៉ុន្តែមុននឹងអានបាទយើងទៅសិក្សាទៅលើ vocabulary ទាំងអស់គ្នាណាបាទអញ្ចឹងនេះគឺជា vocabulary ដែលយើងទៅសិក្សាបាទមានចំនួន16អញ្ចឹងមុននឹងសិក្សាបាទលោកគ្រូសូមធ្វើការសូមលើកទឹកចិត្តពីអ្នកសិក្សាទាំងអស់ណាតាមរយៈការជួយចុច subscribe ចុចសញ្ញារូបបណ្ដឹងនិងយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូថ្មីៗពីលោកគ្រូផងដែរបាទអញ្ចឹងទី1គឺពាក្យ process បាទ process បាទយើងបត់អាកាយឆ្នៃcassava tuber បាទមើមដំឡូង rice បាទបរទុំគឺសម្រាប់ទៅលើផ្លែឈើទុំណា palm fruit បាទផ្លែត្នោត scarf បាទនេះគឺជាលក្ខណៈ plural មាន ves មាន s នេះគឺជា singular ណាយើងមកដាក់ក្រមា weaving បាទត្បាញfibers បាទសរសៃអំបោះ a great deal of មានចំនួនដ៏ច្រើន yield ផលិត determine បាទបដិញ្ញាចិត្តជាធៀបឬបទថាកំណត់បាទ fragile គឺស្រួយ and scrape them off បាទជោគអ្វីមួយចេញ reel បាទខ្នាឬក៏ដុំបាទឬក៏មួយកៃ win បោះខ្យល់បោះបាទ fabric ក្រណាត់ and migration ការធ្វើចំណាកស្រុកបាទបើចឹងនេះគឺជា vocabulary ដែលអ្នកអរគ្នាទៅរៀនហ្នឹងហើយណាអញ្ចឹងមានតែការសិក្សាទេដែលអាចជួយឲ្យអ្នកទាំងអស់គ្នាមានការរីកចម្រើនលើគ្រប់ផ្នែកទាំងអស់ណាអញ្ចឹងព្យាយាមរៀនទាំងអស់គ្នាចេះរៀនជាមួយលោកគ្រូបាទអូខេឥឡូវយើងកុំឲ្យខាត់ពេកយើងក៏លេខទៅមើលគេថា The caveman turned banana tree fibers into woven grammar បាទនេះគឺយើងបត់ថាបរោះនៅក្នុងខេត្តតាកែវគាត់បានធ្វើការបដូរបាទសរសៃដើមចេកហ្នឹងបាទឲ្យទៅជាក្រមាណាដែលគេត្បាញបាទក្រមានោះបាទទៅជាក្រមាណាបាទ woven ត្បាញបាទក្រមាដែលគេត្បាញហ្នឹង At present some Cambodians know how to process fruit cassava tuber banana wine into candy បាទផ្សេងមក full stop សិនអញ្ចឹងយើងចាប់ផ្ដើមបនណានៅពេលបច្ចុប្បន្ននេះប្រជាជនកម្ពុជាមួយចំនួនបាទគាត់ដឹងនៅរបៀបកែច្នៃផ្លែឈើបាទមើមដំឡូងបាទផ្លែចេកហើយនិងស្រាឲ្យទៅជា candy បាទទៅជាស្ករគ្រាប់ They also know how to process ripe palm fruit into ice cream បាទយើងបក also នេះមុនណាគឺជាមួយគ្នាផងដែរពួកគេដឹងនៅរបៀបចាកែច្នៃផ្លែត្នោតទុំឲ្យទៅជាការ៉េមកៃបាទ Now once a man in Takao province can process banana into good kroma, a traditional Cambodian scarf បាទនៅពេលឥឡូវបាទមានម្នាក់មានបរិសម្នាក់នៅក្នុងខេត្តតាកែវហ្នឹងគាត់អាចកែច្នៃបាទចេកហ្នឹងបាទនឹងចេញឲ្យទៅជា
ក្រមាដែលល្អមួយណាគឺក្រមាហ្នឹងមានន័យគឺជាកំសែងបងកណារបស់ប្រជាជនកម្ពុជាជាលក្ខណៈប្រពៃណីទំនៀមទម្លាប់បាទ Mission is the venture of the process for weaving banana tree fibers into chroma លោក Mission គឺជាអ្នកច្នៃប្រឌិតបាទ inventor នៃប្រឌិតនៃការកែច្នៃសរសៃអំបោះដើមចេកដើម្បីធ្វើជាត្បាញទៅជាក្រមា He is the manager of COCOD Takao Cambodia in Kos commune ពងទឹកខាងត្បូង village in Tramco district of the Kars province បាទគាត់គឺជាអ្នកគ្រប់គ្រងបាទនៃអ្នកគ្រប់គ្រងនៃ COCO តកែវក្នុងកម្ពុជាតកែវបាទនៅក្នុងឃុំគូសបាទភូមិពងទឹកខាងត្បូងស្ថិតនៅក្នុងស្រុកត្រំកក់ខេត្តតកែវ He said that it took him a year to research his methods គាត់ក៏បានមានប្រសាសន៍ថាគាត់បានចំណាយពេល1ឆ្នាំដើម្បីធ្វើការស្រាវជ្រាវនៅវិធីសាស្ត្ររបស់គាត់នេះ He got the idea after he noticed that the banana tree are cut down and go to waste after their fruit is harvested, which creates a great deal of waste. គាត់បានទទួលឬគាត់បានរកឃើញគំនិតណាបាទគំនិតបន្ទាប់អំពីគាត់ក្រោយពីគាត់កត់សម្គាល់ឃើញថាដើមចេកហ្នឹងត្រូវបានគេកាត់ហើយវាបានคล้ายទៅជាកាកសំណល់បន្ទាប់ពីផ្លែរបស់ពួកគេត្រូវបានគេប្រមូលផលដែលបង្កើតនៅកាកសំណល់ចំនួនច្រើន Bananas are very useful, however it requires processing for a lot of uses. Bananas are not only used by me, but even in daily life people often need to use their leaves, he said. He said បាទគាត់ក៏បានមានប្រសាសន៍ថាចេកហ្នឹងគឺវាមានសារៈសំខាន់ណាបើទោះបីជាវាតម្រូវការកែច្នៃរយៈការប្រើប្រាស់ជាច្រើនណាក៏ដោយចេកគឺមិនគ្រាន់តែត្រូវបានប្រើប្រាស់ដោយសារតែខ្ញុំផ្ទាល់ទេប៉ុន្តែសូម្បីតែនៅក្នុងជីវិតប្រចាំថ្ងៃនោះមនុស្សជាញឹកញយគឺត្រូវការ